សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីម្ដងទៀតក្នុងការនិទានសាច់រឿងប្រយុទ្ធកម្មឋានសួគ៌រដូវកាលទី10ភាគទី2ហើយឥឡូវនេះយើងមកបន្តសាច់រឿងរបស់យើងទៀតមកបន្ទាប់ពីពាក្យសម្ដីរបស់សៀវជិនបានបន្លឺឡើងរាងកាយរបស់គាត់ក៏បានប្រែក្លាយទៅជាស្រមោលខ្មៅហើយគាត់ក៏បានប្រញាប់ប្រញាល់ឆ្ពោះទៅកាន់ភ្នំដ៏ធំដែលត្រូវបានគ្របដណ្ដប់ទៅដោយអាពួកខ្មៅនោះឆៃលិនឈិញលិនគ្រូពេទ្យទេពអសរតូចនិងអ្នកដែលនៅសេសសល់ផ្សេងទៀតក៏បានដើរតាមពីក្រោយគាត់យ៉ាងលឿនក្រុមរបស់សៀវជិនបានហោះយ៉ាងលឿនចូលទៅក្នុងអាពួកខ្មៅដ៏ក្រាស់ដែលអណ្ដែតនៅជុំវិញភ្នំរំពេចនោះសំលេងពស់មួយក្បាលស្រាប់តែបានបន្លឺឡើងហើយមួយសន្ទុះក្រោយមកភ្នំទាំងមូលស្រាប់តែញួរហើយពួកគេអាចនឹងលើសំលេងនៃខ្យល់បក់បោកជាច្រើនបានលេចចេញមកកន្ទុយពស់ពណ៌ខ្មៅដែលមានទំហំ1000ហ្វីតស្រាប់តែបានបាញ់ចេញពីក្នុងភ្នំដោយល្បឿនដូចជាផ្លេកបន្ទោវាបានវាយបក់ទៅលើក្រុមរបស់សៀវយានយ៉ាងខូខៅដោយឃើញពីការវាយប្រហារដ៏មុតស្រួចនៃពស់បិសាចសួរបុរាណនេះសៀវយានក៏បានបញ្ចេញសំលេងក្រហឹមដ៏ត្រជាក់ហើយគាត់បានបោះជំហានទៅមុខយ៉ាងលឿនភ្លាមភ្លាមនោះពន្លឺពួរមាសបានភ្លឺចេញពីរាងកាយរបស់គាត់ហើយត្រឹមតែមួយប្រភេទភ្នែករូបរាងស្គមស្គាំងរបស់គាត់ស្រាប់តែហើមរហូតដល់គាត់មានកម្ពស់70ហ្វីតគាត់បានបង្ហាញខ្លួនដូចជាយក្សពួរមាសដ៏ភ្លឺចែងចាំងបន្ទាប់ពីបានប្រើប្រាស់រាងកាយកញ្ចក់គីងកងដៃរបស់យក្សពួរមាសដ៏ធំនោះក៏ត្រូវបានវាយចេញទៅមុខភ្លាមភ្លាមកណ្ដាប់ដៃទាំងពីររបស់វាបានបុកគ្នាយ៉ាងសាហាវជាមួយនឹងកន្ទុយពស់ពណ៌ខ្មៅដ៏ធំសម្បើមនោះប៉ាំងកំឡុងខ្ចោដល់គួរភ័យខ្លាចមួយបានបោកបក់នៅពេលដែលអ្នកទាំងពីរបានប៉ះទង្គិចគ្នាតែសំណាងល្អមនុស្សដែលមានវត្តមានមិនមែនជាបុគ្គលធម្មតានោះទេដូច្នេះហើយពួកគេមិនបានរកការខូចខាតច្រើនឡើយខ្ចោបានបោកបក់ដូចជាព្យុះហើយយក្សពួរមាសនោះក៏ត្រូវបានបង្ខំឲ្យដើរថយក្រោយពី3ជំហានទោះជាយ៉ាងណាក៏ដោយកន្ទុយពស់ពណ៌ខ្មៅដ៏ធំសម្បើមនោះក៏ត្រូវបានបង្ខំឲ្យខ្ទាតត្រឡប់ទៅក្រោយវិញផងដែរស្រោការរបស់វាត្រូវបានខូចខាតយ៉ាងខ្លាំងហើយបន្ទាប់ពីបានផ្លាស់ប្ដូរទៅជារាងកាយកញ្ចក់គីងកងរាងកាយរបស់សៀវជៀនគឺត្រូវបានពង្រឹងរហូតដល់កម្រិតដ៏គួរឲ្យភ័យខ្លាចដោយទទួលរងការខាត់បងបន្តីបន្ទួចសំលេងក្រហឹមដ៏រំជួយផែនដីក៏បានបន្លឺឡើងពីផ្ទៃមេឃបន្តិចក្រោយមកភ្នំទាំងមូលចាប់ដើមញួរហើយទីបំផុតមនុស្សម្នាក់អាចនឹងឮសំឡេងខ្លាំងខ្លាំងខណៈពេលដែលពស់ថ្លាន់ពស់ខ្មៅប្រវែង1000ហ្វីតក៏បានបាញ់ចេញពីក្នុងភ្នំដ៏ខ្ពស់ពស់ថ្លាន់យក្សពស់ខ្មៅនេះគឺធំណាស់រាងកាយទាំងមូលរបស់វាគឺត្រូវបានគ្របដណ្ដប់ទៅដោយអាពស់ខ្មៅដ៏ក្រាស់ដែលបានអន្តែតនៅលើស្រការបស់វាក្បាលពស់យក្សនេះគួរឲ្យខ្លាចណាស់ព្រោះវាមិនមែនជាក្បាលរបស់ពស់ធម្មតានោះទេបើមើលមួយផ្លេតវាហាក់ដូចជាមុខរបស់មនុស្សយក្សដ៏កាចសាហាវមួយអញ្ចឹងវាបានធ្វើឲ្យមនុស្សម្នាក់ញាប់ញ័រនៅពេលដែលសម្លឹងមើលវាគ្មានអ្វីដែលត្រូវឆ្ងល់នោះទេថាហេតុអ្វីបានជាវាត្រូវបានគេហៅថាជាពស់ថ្លាន់បិសាចសួរបុរាណនោះពពពស់ខ្មៅងងឹតចាប់ផ្ដើមប្រមូលផ្ដុំគ្នានៅលើមេឃនៅពេលដែលពស់ថ្លាន់បិសាចសួរបុរាណបានបង្ហាញខ្លួនហើយធម្មពលពស់ខ្មៅដ៏គួរឲ្យភ័យខ្លាចបានប្រមូលផ្ដុំគ្នានៅក្នុងពពកជាមួយនឹងល្បឿនដូចជាផ្លេកបន្ទោភ្នែកពស់ក្រហមដ៏ធំរបស់វាមានទំហំយ៉ាងតិចគឺ10ហ្វីតវាបានលេចឡើងដូចជាចង្គៀងពស់ក្រហមដ៏ធំសម្បើមដែលបានអណ្ដែតនៅលើមេឃពួកវាគឺពោពេញទៅដោយចេតនាសម្លាប់និងហិង្សានៅពេលដែលពួកវាបានសម្លឹងមកកាន់ក្រុមរបស់សៀវជៀនទឹកមុខរបស់មនុស្សគ្រប់គ្នាបានផ្លាស់ប្ដូរដោយអចេតនានៅពេលដែលពួកគេបានសម្លឹងទៅមើលលើមេឃពស់ថ្លាន់បិសាចសួរបុរាណនេះមិនមែនជាសត្វធម្មតានោះទេភ្នែករបស់សៀវជៀនបានសម្លឹងទៅមើលពស់ថ្លាន់បិសាចសួរបុរាណខណៈពេលដែលគាត់បានស្រែកយ៉ាងខ្លាំងអ្នកទាំងអស់គ្នាវាប្រហារពស់យក្សដ៏ធំមួយក្បាលនេះគឺបានឈានទៅដល់កំពូលនៃកម្រិតទី9ការផ្លាស់ប្ដូរទាំង5អញ្ចឹងអ្នកទាំងអស់គ្នាអេដមីនសូមកែសម្រួលបន្តិចព្រោះវាមុនអេដមីនថាវាគឺបានឈានទៅដល់កំពូលនៃកម្រិតទី9ការផ្លាស់ប្ដូរទាំង8ក៏ពិតអេដមីនច្រឡំទេអ្នកទាំងអស់គ្នាគឺបានត្រឹមតែការផ្លាស់ប្ដូរទី5ទេដូច្នេះហើយគាត់មានតែអាចពឹងផ្អែកទៅលើមនុស្សគ្រប់គ្នាដើម្បីវាប្រហាររួមគ្នាតែប៉ុណ្ណោះប្រសិនបើគាត់មិនបានប្រើប្រាស់ផ្កាឈូកកំភឹងព្រះពុទ្ធយល់ហើយឆៃលិនបានងក់ក្បាលនៅពេលដែលនាងបានឮសំឡេងស្រែករបស់សៀវយានរូបរាងរបស់នាងបានលោតទៅមុខនៅពេលដែលនាងបានប្រែក្លាយទៅជាពស់ថ្លាន់7ពួរដែលមិនទូជាងពស់ថ្លាន់បិសាចសួរបុរាណដែលនៅក្នុងពពកនោះទេសំពាតដែលមើលមិនឃើញបែររីរ៉ាដានឹងធ្វើឲ្យភាពកាយសាហាវខូខៅរបស់ពស់ថ្លាន់បិសាចសួរបុរាណត្រូវបានថមថយបើនិយាយពីភាពបរិសុទ្ធនៃខ្សែឈាមពស់ថ្លាន់បិសាចសួរបុរាណមិនអាចប្រៀបធៀបទៅនឹងពស់ថ្លាន់លេបឋានសួគ៌7ពួកបាននោះទេដែលអាចប្រកួតប្រជែងជាមួយនឹងពស់ថ្លាន់ឋានសួគ៌ក្នុងសម័យបុរាណ
ទោះជាយ៉ាងណាក៏ដោយពស់ថ្លាន់បិសាចសួរបុរាណគឺនៅតែសាហាវនិងសាហាវមិនធម្មតាអាស្រ័យហេតុនេះហើយសំពីតតិចតួចនេះមិនអាចរារាំងចេតនាសម្លាប់របស់វាបានទេហើយគួរតែបំភ្លឺអំពីពស់ថ្លាន់លេខឋានសួគ៌7ពួរនេះទៅបើទោះបីជាពស់ថ្លាន់ឋានសួគ៌បុរាណពិតប្រាកដបានមកដល់ក៏ដោយក៏វានៅតែមិនអាចរារាំងចេតនាសម្លាប់របស់ពស់ថ្លាន់បិសាចសួគ៌បុរាណនេះបានដែរប៉ាំងពពកបានបក់បោកនៅលើមេឃហើយឆៃលិនដែលបានប្រែខ្លាយទៅជាពស់ថ្លាន់លេខឋានសួគ៌7ពួរក៏បានធ្វើការកោះហៅកូនរន្ទាចម្រុះពួរយ៉ាងច្រើនសន្ធឹកសន្ធាប់បន្ទាប់មកពួកវាក៏បានបើកការវាយប្រហារទៅលើខ្លួនរបស់ពស់ថ្លាន់បិសាចសួគ៌បុរាណជាបន្តបន្ទាប់ពស់ថ្លាន់បិសាចសួគ៌បុរាណបានហាមាត់ដល់កាយសាហាវរបស់វានៅពេលដែលវាបានវាយប្រហារទៅលើឆៃលិនពលលឺពស់ខ្មៅជាច្រើនដែលពោពេញទៅដោយក្លិនឆ្អាបក៏បានធ្វើការរារាំងជាមួយនឹងកូនរន្ទាចម្រុះពស់ទាំងនោះធ្វើឲ្យបាត់តែឋានៈរបស់វាទៀតជាងពស់ថ្លាន់លេបឋានសួគ៌7ពួរបន្តិចក៏ដោយក៏ប៉ុន្តែកម្លាំងរបស់វាគឺលើសឆៃលិនឆ្ងាយណាស់ដូច្នេះហើយវាមានពីរៀបខ្ពស់ជាងក្នុងការប្រយុទ្ធគ្នាលើកនេះប៉ាំងយក្សពួរមាសដែលសៀវយិនបានបំផ្លែងទៅជាពលលឺពួរមាសនោះក៏បានមកដល់នៅចំពោះមុខពស់ថ្លាន់បិសាចសួរខណៈពេលដែលវាកំពុងតែបញ្ចេញការវាយប្រហាររបស់វាទៅលើឆៃលិនព្យុះធម្មពុលដ៏គួរភ័យខ្លាចមួយបានកើតឡើងភ្លាមៗនៅក្រោមកំណាប់ដៃរបស់គាត់ខណៈពេលដែលគាត់បានវាយប្រហារយ៉ាងព្រៃផ្សៃប្រឆាំងជាមួយនឹងរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណកណ្ដាប់ដៃដែលគ្មានមេត្តាពីសៀវជៀនក៏បានខ្ចាត់ចាយអពួរខ្មៅដែលនៅជុំវិញពស់ឆ្លាន់បិសាយសួរសូម្បីតែស្រកាពួរខ្មៅដែលនៅលើដងខ្លួនរបស់វាក៏ត្រូវបានបែកខ្ទេចខ្ទីផងដែរព្រឹទ្ធាចារ្យឈិញឆឹងយុនយុនគ្រូពេទ្យអសរតូចនិងអ្នកដែលនៅសេសសល់ផ្សេងទៀតក៏បានបញ្ចេញការវាយប្រហាររបស់ពួកគេផងដែរនៅពេលដែលសៀវជៀនបានវាយប្រហារកម្លាំងធាតុដ៏គួរឲ្យភ័យខ្លាចបានសាយភាយពីពេញផ្ទៃមេឃហើយក៏បានធ្លាក់ចុះមកលើរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណពីគ្រប់ទិសទីកម្លាំងខ្យល់បានបែកខ្ញែកចេញពីគ្នាហើយវាគឺជាអ្វីដែលសំបីតែពស់ថ្លាន់បិសាចសួរបុរាណក៏មិនអាចទ្រាំទ្របានដែរទោះជាយ៉ាងណាក៏ដោយពស់ថ្លាន់បិសាចសួរបុរាណនេះគឺសាហាវណាស់ភ្នែកដ៏ធំរបស់វាបានឡើងក្រហមទៅជាឈាមខណៈពេលដែលវាមិនអើពើជាមួយនឹងការវាយប្រហារជាច្រើនមកលើដងខ្លួនរបស់វាឡើយវាបានបក់កន្ទុយដល់ធំរបស់វានិងបានវាយប្រហារទៅលើរាងកាយរបស់សៀវយិនយ៉ាងសាហាវកន្ទុយពស់ដល់ធំសម្បើមបានវាយទៅលើរាងកាយរបស់សៀវយិនយ៉ាងខ្លាំងដោយបានបញ្ចេញនូវសម្លេងច្បាស់ច្បាស់នៃការប៉ះទង្គិចគ្នាជាមួយនឹងដែកហើយផ្កាភ្លើងបានហោះចេញទៅគ្រប់ទិសទីបំពង់ករបស់សៀវយិនបានបញ្ចេញសម្លេងធ្ងរយ៉ាងខ្លាំងបន្ទាប់ពីរងការវាយប្រហារយ៉ាងធ្ងន់ធ្ងរគាត់បានស៊ូទ្រាំជាមួយនឹងកម្លាំងដ៏គួរឲ្យភ័យខ្លាចដោយបង្ខំនៅពេលដែលគាត់បានលូកដៃរបស់គាត់ទៅចាប់កន្ទុយពស់ដ៏ធំនៃពស់ថ្លាន់បិសាចសួរបុរាណមួយសន្ទុះក្រោយមកស្រាប់តែមានអណ្ដាតភ្លើងពស់ស្វ័យថ្នោតមួយរំពេចក៏បានលេចចេញពីរាងកាយរបស់គាត់ហើយក៏បានធ្វើដំណើរយ៉ាងលឿនចុះទៅលើរាងកាយរបស់ពស់ថ្លាន់បិសាចសួរវាបានដុតបំផ្លាញអាពស់ខ្មៅយ៉ាងក្រាស់នៅលើស្រការបស់ពស់ថ្លាន់បិសាចសួរបុរាណសៃតនហភាពដ៏គួរឲ្យភ័យខ្លាចមួយរំពេចក៏បានធ្វើឲ្យពស់ថ្លាន់បិសាចសួរបុរាណនោះខ្លាចទៅជាឈួតខណៈពេលដែលរាងកាយដ៏ធំសម្បើមរបស់វានៅតែបន្តកន្ត្រាក់ក្នុងខ្ពស់ពស់ជាច្រើនដែលនៅជុំវិញនោះនឹងត្រូវបានបំបែកទៅជាបំណែកថ្មប្រសិនបើកន្ទុយរបស់វាត្រូវបានវាយប្រហារទៅលើភ្នំទាំងអស់នោះបេះដូងរបស់អ្នកគ្រប់គ្នាមានអារម្មណ៍ថាតក់ស្លុតនៅពេលដែលពួកគេបានឃើញភាពរឹងរូសរបស់ពស់ថ្លាន់បិសាចសួរបុរាណនេះអើយវាពិតជាមានការលំបាកខ្លាំងណាស់ក្នុងការដោះស្រាយជាមួយនឹងពស់មួយក្បាលនេះសៀវជៀនបានចាប់កាន់កន្ទុយពស់ថ្លាន់បិសាចសួរបុរាណនេះអស់ពីកម្លាំងរបស់គាត់នៅពេលដែលកណ្ដាប់ដៃមួយទៀតរបស់គាត់បានវាយចំកន្ទុយរបស់វាកម្លាំងដ៏ខូខៅនិងអណ្ដាតភ្លើងដ៏ក្តៅមួយក៏បានវាយកំទេចកន្ទុយវារហូតដល់វាបានហូរឈាមចេញមកដូចជាទឹកទន្លេធ្វើឲ្យត្បិតតែរឿងនេះបានធ្វើឲ្យពស់ថ្លាន់បិសាចសួរបុរាណមានអារម្មណ៍ឈឺចាប់យ៉ាងខ្លាំងក៏ដោយក៏ប៉ុន្តែវាបានធ្វើឲ្យសភាវិកតេដល់កាយសាហាវរបស់វាមានភាពរឹងមាំនិងស៊ូទ្រាំជាមួយនឹងការជឿចាប់ដ៏ខ្លាំងនេះរំពេចនោះសំឡេងមួយត្រូវបានបញ្ជូនចូលទៅក្នុងត្រចៀករបស់សៀវយានខណៈពេលដែលគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអស់សង្ឃឹមក្នុងការទប់ទល់ជាមួយនឹងពស់ថ្លាន់បិសាចសួរបុរាណនេះអ្នកប្រុសសៀវយានចាប់បង្ខំឲ្យភ្នែករបស់វាសម្លឹងមករកខ្ញុំមកសំឡេងនោះបានធ្វើឲ្យសៀវយានចាប់អារម្មណ៍បន្តិចហើយសំឡេងនោះគឺជាសំឡេងរបស់ឈិញលិនសៀវយិនបានដកដង្ហើមចូលយ៉ាងជ្រៅហើយកម្លាំងធាតុបានសាយភាយចេញពីរាងកាយរបស់គាត់ចូលទៅក្នុងដៃរបស់គាត់ម្ដងទៀតកម្លាំងដ៏គួរឲ្យភ័យខ្លាចមួយរំពេចក៏បានធ្វើការបង្ក្រាបទៅលើរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណដោយបានបង្វែរវាទៅរកទិសដៅរបស់ឈិញលិន
ពស់ថ្លាន់បិសាចសួរបុរាណនេះគឺមានការខឹងសម្បារយ៉ាងខ្លាំងនៅពេលដែលសៀវយិនបានទាញនឹងរុញវាម្ដងហើយម្ដងទៀតវាត្រូវបានគេក្រងនឹងធ្វើឲ្យវាខ្លាចទៅជាឈ្កួតម្ដងទៀតនៅពេលដែលភ្នែកបិសាចដ៏ធំដែលមានទំហំ5ហ្វីតពស់បេះតង់ភ្លាមភ្លាមនោះក៏បានលេចឡើងនៅក្នុងភ្នែករបស់វាស្រទាប់ផ្កាពស់បៃតងចំនួន3បានបង្វិលយ៉ាងលឿននៅក្នុងភ្នែករបស់វាខណៈពេលដែលអារម្មណ៍ស្ពឹកស្រពន់ដែលផ្ដើមចេញពីប្រលឹងរបស់ពស់ថ្លាន់បិសាចសួរបុរាណក៏បានបណ្ដាលឲ្យរាងកាយរបស់វាចាប់ផ្ដើមរឹងវាបានប្រែទៅជាទន់ភ្លន់បន្តិចម្ដងបន្តិចម្ដងហើយចេតនាសម្លាប់និងហិង្សានៅក្នុងភ្នែកពស់ក្រហមដ៏ធំរបស់វាក៏បានថយចុះយ៉ាងឆាប់រហ័សភ្នែកបិសាចពស់ត្បូងមរកតដ៏ធំមួយដែលមានទំហំ5ហ្វីតក៏ត្រូវបានលេចឡើងនៅក្នុងភ្នែកដ៏ធំសម្បើមរបស់ពស់ថ្លាន់បិសាចសួរបុរាណរលកនៃធម្មពលនៃកម្លាំងបិសាចដ៏អាថ៌កំបាំងមួយក៏ត្រូវបានបញ្ចេញចេញពីស្រទាប់ផ្កាពស់បៃតងចំនួន3ដែលកំពុងតែបង្វិលហើយបានធ្វើឲ្យចេតនាសម្លាប់នៅក្នុងភ្នែករបស់ពស់ថ្លាន់បិសាចសួរបុរាណបានរលាយបាត់បន្តិចម្ដងបន្តិចម្ដងសៀវជៀនដកដង្ហើមធំនៅពេលដែលគាត់បានឃើញអំពីអំណាចនៃភ្នែកបិសាចនេះភ្នែកពស់ថ្មបៃតងផ្កា3ស្រទាប់របស់ជេងលែនគឺពិតជាមានសមត្ថភាពគ្រប់គ្រងទៅលើសត្វវេទមន្តដែលកើតចេញពីពស់ទោះជាយ៉ាងណាក៏ដោយគាត់គឺមិនច្បាស់ថាតើកម្លាំងបច្ចុប្បន្នរបស់ជេងលែនអាចគ្រប់គ្រងទៅលើពស់ថ្លាន់បិសាចសួរបុរាណនេះបានឬក៏អត់នោះទេយ៉ាងណាមិញកម្លាំងរបស់វាគឺស្មើទៅនឹងកម្ពស់នៃកម្រិតទី9ការផ្លាស់ប្ដូរទាំង5គំនិតនេះបានលេចឡើងនៅក្នុងចិត្តរបស់សៀវយៀននៅពេលដែលភ្នែករបស់ពស់ថ្លាន់បិសាចសួរបុរាណដែលកាន់តែស្រអាប់បន្តិចម្ដងបន្តិចម្ដងនោះចាប់ផ្ដើមតស៊ូរាងកាយដ៏ធំរបស់វាបានញួរក្នុងពេលតែមួយហើយរលកនៃធម្មពលនៃអពួរខ្មៅដ៏គួរភ័យខ្លាចក៏បានបន្តសាយភាយចេញពីក្នុងខ្លួនរបស់វាវាហាក់បីដូចជាបានរកឃើញនូវចេតនារបស់ជីងលែនដែលកំពុងតែទប់ទល់នៅក្នុងទម្រង់ដែលមិនអាចគ្រប់គ្រងបានសត្វដ៏កាយសាហាវដែលអាចវឹកហាត់មកដល់កម្រិតនេះមិនអាចដោះស្រាយបានដល់ងាយឡើយបើទោះបីជាវាគ្មានភាពវៃឆ្លាតក៏ដោយអើយវាពិតជាមិនងាយស្រួលនោះទេក្នុងការដោះស្រាយជាមួយនឹងសត្វមួយក្បាលនេះភាពតក់ស្លុតបានលេចឡើងនៅក្នុងចិត្តរបស់សៀវជៀននៅពេលដែលគាត់បានដឹងពីពស់ថ្លាន់បិសាចសួរបុរាណនេះដែលអាចពឹងផ្អែកទៅលើកម្លាំងរបស់វាដើម្បីទប់ទល់ជាមួយនឹងភ្នែកពស់ថ្មបៃតងផ្កា3ស្រទាប់គាត់បានបោះកណ្ដាប់ដៃរបស់គាត់ទៅមុខភ្លាមៗហើយបណ្ដុំនៅអណ្ដាតភ្លើងឋានសួគ៌ដ៏ធំក៏បានផ្ទុះឡើងហើយក៏បានបន្តរីរាលដាលយ៉ាងលឿននៅជុំវិញរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណនេះដែលកំពុងតែបញ្ចេញនូវអពួរខ្មៅយ៉ាងក្រាស់នៅលើខ្លួនរបស់វាយ៉ាងលឿនសៀវជៀនបានបញ្ចេញសំឡេងស្រែកយ៉ាងខ្លាំងនៅពេលដែលគាត់វាប្រហារឆាប់បង្ក្រាបវាភ្លាមពស់ថ្លាន់លេបឋានសួគ៌7ពួរដែលនៅលើមេឃនោះស្រាប់តែបានក្រឡេកទៅមើលនៅពេលដែលបានឮសម្រែករបស់សៀវជៀនសំពីតដែលមើលមិនឃើញបានសង្កត់ទៅលើរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណការគៀបសង្កត់ដែលមានប្រភពចេញពីជំរៅដ៏ជ្រៅនៅក្នុងប្រលឹងរបស់វាភ្លាមៗនោះក៏បានធ្វើឲ្យអពួរខ្មៅដែលនៅលើរាងកាយរបស់វាត្រូវបានកាត់បន្ថយក្នុងពេលជាមួយគ្នានោះគ្រូពេទ្យទេពអសរតូចយុនយុនព្រឹទ្ធាចារ្យឈិងឆឹងនិងអ្នកដែលនៅសេសសល់ផ្សេងទៀតក៏បានបញ្ចេញនូវសសរកម្លាំងធាតុធំៗជាច្រើនទាំងអស់នេះគឺប្រៀបដូចជាខ្សែពួរដែលបានចងទៅលើរាងកាយរបស់ពស់ថ្លាន់បិសាចសួរបុរាណអញ្ចឹងទោះបីជាពស់ថ្លាន់បិសាចសួរបុរាណមានកម្លាំងខ្លាំងក៏ដោយក៏វាមិនអាចតស៊ូបានសូម្បីតែមួយភ្លេតនៅពេលដែលប្រឈមមុខជាមួយនឹងសម្ពាធដ៏ធ្ងន់បែបនេះមាត់ដ៏កាចសាហាវរបស់វាបានបញ្ចេញសំឡេងក្រហឹមដែលធ្វើឲ្យភ្នំទាំងមូលញ័រសៀវយានបានស្រែកឡើងពេលដែលបានដឹងពីការតស៊ូដែលមិនចេះចប់នៃពស់ថ្លាន់បិសាចសួរបុរាណនេះឈិងលិនឆាប់ប្រញាប់ឡើងឈិងលិនបានងក់ក្បាលបន្តិចបន្ទាប់ពីបានលឺដូច្នេះនាងបានស្រូបខ្យល់ដង្ហើមចូលយ៉ាងរហ័សហើយដៃទាំងពីររបស់នាងបានលាតឡើងដូចជាផ្កាឈូកខណៈពេលដែលនាងបានបង្កើតទៅជាត្រាដ៏ស្មុគស្មាញនិងអាចកំបាំងជាច្រើនក្រោយពីការបង្កើតត្រាទាំងនេះសំឡេងក្រហឹមយ៉ាងខ្លាំងមួយក៏ត្រូវបានបញ្ចេញចេញពីក្នុងខ្លួនរបស់នាងលំហដែលនៅពីក្រោយឈីងលែនប្រែទៅជាខូចទ្រង់ទ្រាយនៅពេលដែលសំឡេងក្រហឹមដែលមានសម្ពាធពីសម័យបុរាណក៏បានលេចចេញមករូបរាងពស់ប្រវែង 10,000 ហ្វីតក៏បានលេចឡើងរូបរាងនៃអពុទ្ធហេតុនេះបានបញ្ចេញនៅធម្មពលដ៏ចំណាប់បំផុតហើយមានក្បាលពស់ទាំង9វាគឺជាពស់ឋានសួគ៌បុរាណក្បាល9ដែលសៀវយិនបានឃើញកាលពីពេលនោះរាងកាយរបស់ពស់ថ្លាន់បិសាចសួគ៌បុរាណដែលកំពុងតែតស៊ូយ៉ាងស្វិតស្វាញនោះក៏ត្រូវបានអង្រួននៅពេលដែលរូបរាងរបស់ពស់ឋានសួគ៌បុរាណក្បាល9បានបង្ហាញខ្លួនភ្នែកទាំងពីររបស់វាបានបង្ហាញពីការភ័យខ្លាចយ៉ាងខ្លាំង
ដោយប្រជុំមកជាមួយនឹងសម្ពាធដូនតារបស់ពស់បរានទាំងពីរក្បាលនេះសូម្បីតែពស់ថ្លាន់បិសាចសួរបរានដល់កាយសាហាវនេះក៏ញួរដែរភ្នែកពស់ថ្មបៃតងផ្កាបីស្រទាប់បើកភ្នែកបិសាចបន្ទាប់ពីបានធ្វើការកោះហៅរូបរាងពស់ថ្លាន់សួរបរានក្បាលទាំង9ដើម្បីបង្ក្រាបរលឹងរបស់ពស់ថ្លាន់បិសាចសួរបរាននោះភ្នែកពស់ថ្មបៃតងផ្កាបីស្រទាប់ក៏ចាប់ផ្ដើមបង្វិលមុនពេលដែលវាចាប់ផ្ដើមរីកបន្តិចម្ដងបន្តិចម្ដងភ្នែកបិសាចដែលមើលទៅធ្វើឲ្យត្រជាក់ឆ្អឹងខ្នងនោះមានវត្តមាននៅចំណុចប្រសពនៃផ្កាទាំង3វាហាក់ដូចជាបានភ្ញាក់ឡើងវិញខណៈពេលដែលវាបានបើកជឺជឺតលំហដែលនៅពីមុខឆេញលែនត្រូវបានបែកខ្ញែកនៅពេលដែលភ្នែកនេះត្រូវបានបើកឡើងរាងកាយដ៏ធំសម្បើមរបស់ពស់ថ្លាន់បិសាចសួរបូរាននោះគឺនៅតែស្ថិតនៅក្នុងភាពញាប់ញ័រភ្នែករបស់សៀវយានបានផ្ដោតទៅលើភ្នែកបិសាចនេះហើយភាពតក់ស្លុតក៏បានលេចឡើងនៅក្នុងចិត្តរបស់គាត់ភ្លាមភ្លាមគាត់បានធ្វើការដោះលែងពស់ថ្លាន់បិសាចសួរយ៉ាងប្រញាប់ហើយក៏បានដកថយមកក្រោយវិញយ៉ាងឆាប់រហ័សទន្ទឹមនឹងនោះគាត់ក៏បានស្រែកប្រមានទៅកាន់មនុស្សគ្រប់គ្នាផងដែរអ្នកទាំងអស់គ្នាប្រញាប់ដកថយអ្នកផ្សេងទៀតបានយល់ថាភ្នែកបិសាចរបស់ជីងលែនមិនអាចបែងចែករវាងសត្រូវនិងមិត្តបានទេនៅពេលដែលពួកគេបានឃើញសៀវយានដកថយពួកគេបានប្រញាប់ប្រញាល់ដកខ្លួនចេញហើយមិនហ៊ានឈរនៅក្បែរនាងឡើយអូខេអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងអេដមីនសូមបញ្ចប់ត្រឹមនឹងសិនហើយហើយយើងនឹងជួបគ្នានៅភាគបន្ទាប់ទៀតហើយម្សិលមិញអេដមីនបានធ្វើរឿងទេដោយសារតែវាមានភ្លៀងផងហើយគេមានកម្មវិធីនៅក្រៅផ្ទះណាហើយកម្មវិធីគេយកមិញដល់កឲ្យអ្នកទាំងអស់គ្នាមក2ដល់10បានគេបិទពេលចឹងទៅអេដមីនក៏បបាក់នេះដែរអ្នកទាំងអស់គ្នាដោយសារតែផ្ទះអេដមីនសាក់សង្កសីវាមិនដូចមុនណាកាលពីមុនយើងធ្វើយើងនៅផ្ទះថ្មផ្ទះអីចឹងណាពេលឥឡូវផ្ទះយើងសាក់សង្កសីតែពេលបាសអីបែមុំមុំមុំមិនខ្ទឿដកដាក់លត្រលត្រលហ្មងបាទអឺដកសុំសើហ្មងអ្នកចិត្តខាងកំពូលដកជប់ព្រៀងស៊ីសបាយហើយដាក់បាសត្រឡោកឯរត់តែដេកពួនបានសោះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ